ខ្ញុំមានវីដេអូជាមួយនឹងคลิปវីដេអូថ្មីទៀតហើយសម្រាប់ចែករំលែកជូនបងប្អូនទាំងអស់គ្នាតកតោនឹងបញ្ហាផ្ទៃមុខរបស់នារីនារីរបស់យើងតតែម្ដងណាតែជាពិសេសសូម្បីតែបរោះឬមួយក៏ភេទទី3ក៏អាចធ្វើបានដូចគ្នាដែរតាមបែបរូបមន្តតាមបែបធម្មជាតិរបស់យើងចា៎ថ្ងៃនេះដែរនេះខ្ញុំនឹងលើកយកមកជាមួយនឹងរូបមន្តធ្វើជា scrap aloe vera gel ចា៎ដែលតកតោបញ្ហាផ្ទៃមុខបងប្អូនមិននារីឬមួយមិនបរោះរបស់យើងដែលមានបញ្ហាស្បែកមុខរបស់គាត់ជ្រួញហើយនឹងយាធ្លាក់អញ្ចឹងគាត់ចង់មិនតឹងស្បែកមុខរបស់គាត់ឲ្យតឹងឲ្យក្មេងជាងវ័យសំខាន់នោះគឺធ្វើទៅរក្សាវ័យរបស់យើងឲ្យមើលទៅដូចជាក្រមុំអាយុ18ឆ្នាំអញ្ចឹងចាអូខេអញ្ចឹងបងប្អូនចាំមើលទាំងអស់គ្នាណាថា scrap aloe vera gel របស់យើងគឺមានអ្វីខ្លះណានាងខ្ញុំនឹងធ្វើបដានឹងមកហាញជាមួយគ្រឿងផ្សំបដាអត់មានពិបាកទេគ្រឿងផ្សំគឺងាយខ្លាំងមែនតើណាងាយ easy ស្រួលធ្វើតែម្ដងចាអញ្ចឹងទី1យើងយកកូនចានតិចមកចាកូនចានយើងមួយមកណាចាអឺជាស្រ័យថ្ងៃនេះចង់ធ្វើតាមបែបធម្មជាតិហើយគឺខ្យល់អាកាសត្រជាក់ស្រួលមែនតើនៅខាងក្រៅផ្ទះណាចង់បង្ហាញជូនបងប្អូនឲ្យបានឃើញច្បាស់ទាំងអស់គ្នាចាអូខេឥឡូវបន្ទាប់ពីយើងបានកូនចានមួយហើយគឺយើងយកជាមួយស្ករសស្ករសដែលយើងធ្វើម្ហូបធ្វើអីហ្នឹងជាប្រចាំដែលយើងនៅផ្ទះមានរួចជាស្រេចហ្នឹងយើងយកស្ករសនោះមកចាអញ្ចឹងស្ករសហ្នឹងយើងបូចំនួន1ស្លាបព្រាចាមួយស្លាបព្រាបាយរបស់យើងណាចានេះដែរគឺស្ករស1ស្លាបព្រាបាយចាក់ចូលទៅកូនចានរបស់យើងមកចាហើយទី2គឺយើងប្រើជាមួយនឹងអាឡូវីដាជែលដែលយើងមានស្រាប់ស្រាប់ជាកំប៉ុងស្រាប់ស្រាប់ណាចានេះគឺអាឡូវីដាជែលអូខេចានេះដែរគឺអាឡូវីដាជែលណាបងប្អូនវារៀងចាំងតិចហើយបាក់មើលតិចប៉ុន្តែអាឡូវីដាជែលដែលយើងខ្ញុំប្រើរាល់ដងហ្នឹងណាចាអូខេចាបន្តមកគឺយើងដួសអាឡូវីដាជែលចំនួន1ស្លាបព្រាបាយដូចគ្នាចានេះ1ស្លាបព្រាបាយហើយគឺយើងចាក់ចូលទៅក្នុងស្ករសរបស់យើងហើយគឺយើងកូរឲ្យសព្វសិនចាចាំសូមបងប្អូនមើលច្បាស់តិចណាចាអញ្ចឹងបន្ទាប់ពីយើងកូរឲ្យសព្វសាច់ហើយទី1ពេលដែលយើងយកល្បាយនេះយកមកលើធ្វើនៅលើផ្ទៃមុខរបស់យើងចាទី1គឺយើងលុបលាងមុខរបស់យើងឲ្យស្អាតចាយើងលុបលាងមុខរបស់យើងជាមួយនឹងទឹកត្រជាក់ក្បាលឬមួយក៏ទឹកក្តៅក្បាលដែរបើសិនជាបងប្អូនខ្លះគាត់មានបញ្ហាមុខដែលគាត់មុនគាត់មានមុនអញ្ចឹងគាត់អាចលុបជាមួយទឹកត្រជាក់ប៉ុន្តែបើសិនជាបងប្អូនខ្លះគាត់មានដូចថាមុខធម្មតាអីធម្មតាប៉ុន្តែដោយសារតែមុខរបស់គាត់អត់ស្អាតដោយសារតែមានសភាពជ្រីវជ្រួញក្នុងបញ្ហាមិនហាត់តឹងណែនបានល្អនោះក៏គាត់អាចលុបជាមួយនឹងទឹកក្តៅក្បាលដែរចាមុនពេលដែលគាត់ធ្វើជាមួយល្បាយនេះណាបន្ទាប់ពីគាត់លុបមុខទឹកឲ្យស្អាតរួចជាស្រេចហើយគាត់អាចលុបលាងហ្វូមក្បាលឬមួយក៏បាច់ក្បាលដែរយើងលុបលាងឲ្យស្អាតរួចហើយគឺយើងយកជាមួយល្បាយនេះយកមកលាបនៅលើផ្ទៃមុខរបស់យើងផ្ទាល់តែម្ដងចាគឺយើងយកជាមួយជក់ឬមួយក៏បងប្អូនខ្លះក៏មានដៃរបស់គាត់យកមកធ្វើក្បាលដែរលាបនៅលើសាច់របស់យើងផ្ទាល់តែម្ដងណានាងខ្ញុំសូមឧទាហរណ៍នៅលើដៃដូចនាងខ្ញុំធ្វើរីករាល់ដងអញ្ចឹងចានេះគឺយើងយកល្បាយហ្នឹងយកមកលាបផ្ទាល់នៅលើសាច់មុខរបស់យើងតាំងពីទឹកអាហាររហូតដល់ចង្ការរបស់យើងមកនេះចាគាត់តែលាបទៅគាត់តែជែកដែរបងប្អូននេះយើងលាបអញ្ចឹងមកណា
ចាយើងរៀបតាំងពីថ្ងាស់របស់យើងរហូតដល់ចឹងចុងជំនាន់រហូតដល់ចការចាយើងរៀបពីលើចឹងមកអូខេរៀបដូចនេះខ្ញុំធ្វើចឹងណាចាពេលដែលយើងរៀបចឹងហើយយើងញីម៉ាសាស្ក្រាប់វាចំនួន2ទៅ3នាទីចាយើងយកមកផ្សាម៉ាសានៅលើមុខរបស់យើងជាពិសេសនៅលើផ្ពាល់របស់យើងដែលមានសភាពដូចថាខ្លាំងច្រើនឬមួយក៏មានសភាពរស្បែករបស់យើងវាធ្លាក់មិនស្មើគ្នាផ្ពាល់សងខាងរបស់យើងហ្នឹងណាគឺយើងញីញីឡើងលើចឹងមកញីសពសាច់ឡើងលើចឹងហើយបន្ទាប់ពីយើងមានអារម្មណ៍ថាញីរៀងចុកដៃទៅ2ទៅ3នាទីហើយយើងទុកចោលរយៈពេលចំនួន15នាទីចា15នាទីណាយើងទុកចោល15នាទីហើយចាំយើងលាងជាមួយនឹងទឹកត្រជាក់ឬមួយទឹកក្តៅបានដូចដែលខ្ញុំបានប្រាប់មុនចឹងបញ្ហាមុខបងប្អូនមានមុនឬមួយក៏បងប្អូនមានសភាពដូចថាស្បែកមុខរបស់គាត់ធម្មតាតែគាត់មិនហាប់ហាក់តឹងណាស់បានល្អគឺគាត់អាចលាងជាមួយទឹកក្តៅចារូបមន្តនេះគឺធ្វើតែរក្សាវ័យរបស់យើងឲ្យឃើញមុខរបស់យើងក្មេងជាងវ័យសំខាន់ដោយកូនក្មេងអាយុ16ទៅ18ចាំចឹងនេះខ្ញុំសូមជម្រាបជូនបងប្អូនថាមិនខកចិត្តទេសម្រាប់រូបមន្តថ្មីនេះតតែម្ដងហើយរូបមន្តថ្មីនេះគឺងាយស្រួលមែនតើណាមានតែ2មុខទេជាមួយអាឡូវេរ៉ាជែលនិងស្ករសរបស់យើងតាមបែបធម្មជាតិងាយស្រួលស្រួលហើយសំខាន់ក្នុងមួយអាទិត្យបងប្អូនអាចធ្វើបាន3ដងទៅ4ដងចា៎បើសិនជាបងប្អូនមានពេលទំនេរច្រើនធ្វើបាន4ដងគឺកាន់តែល្អពិសេសតែម្ដងសម្រាប់ឲ្យវ័យរបស់យើងមានវ័យអាយុចាប់ពី20ឡើង30ចាក់ឡើង40 50ក្រោយក៏បងប្អូនអាចធ្វើបានដែរបងបងបងប្អូនឬមួយក៏អ៊ីអ៊ីអ៊ំអ៊ំអីចឹងតែគាត់អាចធ្វើបានអត់មានប៉ះពាល់សុខភាពរបស់ពួកគាត់ទេទោះបីជាគាត់អាយុ50ជាងគាត់អាចថែរក្សាសម្រស់តាមបែបធម្មជាតិងាយងាយស្រួលនេះបានដែរណារាល់រូបមន្តធម្មជាតិទាំងអស់គឺមិនប៉ះពាល់ទាំងអស់ណាគឺបងប្អូនអាចធ្វើបានជាពិសេសរូបមន្តនេះគឺជួយបន្តស្បែកមុខឲ្យបងប្អូនមិនមិននារីរបស់យើងមានសភាពហាក់តឹងណែនបានល្អសំខាន់ជួយឲ្យក្មេងជាងវ័យដូចដែលនេះខ្ញុំបានជម្រាបជូនទៅបងប្អូនតាំងពីនាទីនាទីមុនចឹងណាគឺងាយស្រួលមែនទែនចា៎អញ្ចឹងបងប្អូនមានតែ2មុខនេះទេគឺបងប្អូនអាចធ្វើបានជាមួយរូបមន្តតាមបែបធម្មជាតិងាយងាយស្រួលស្រួលរក្សាវ័យក្មេងរបស់យើងឲ្យសាច់ចាំក្មេងជាងវ័យចា៎អញ្ចឹងកុំភ្លេចណាបងប្អូនអាចធ្វើតាមរូបមន្តធម្មជាតិដូចដែលខ្ញុំបង្ហាញនេះបានសំខាន់ជាពិសេសនោះបងប្អូនធ្វើមួយដងលាយលបាយនេះមួយដងអាចធ្វើបានមួយដងអញ្ចឹងកុំធ្វើការលាយទុកចោលហើយធ្វើសោះខ្លះសេគឺអត់ទេណាធ្វើមួយដងលាយម្ដងធ្វើម្ដងលាយម្ដងធ្វើមួយដងក្នុងមួយអាទិត្យធ្វើបាន4ដងចា៎ពេលដែលយើងធ្វើហើយយើងញីម៉ាសាចំនួន2ទៅ3នាទីហើយយើងអត់ទុកចំនួន15នាទីចាលុបលាងមុខជាការស្រាច់លាបឡេវាហ្វូមជារឿងធម្មតាលាបឡេលាបម្សៅចាអូខេអញ្ចឹងកុំភ្លេចណាបងប្អូនអាចធ្វើតាមដូចនេះខ្ញុំបង្ហាញជូនលាបបានហើយកុំភ្លេចជួយ like subscribe and share ជាមួយ channel Mr. Clip របស់ខ្ញុំផងឲ្យបានការតាមានភាពរីថារីចម្រើនការដែលឡើងច្រើនណាស់ចាដល់ឲ្យបងប្អូនបានឃើញជាមួយនឹងវីដេអូថ្មីថ្មីខាងសម្រាប់តាមបែបធម្មជាតិរបស់យើងផងដែរណាចាអរគុណកុំភ្លេចណាជួបគ្នាជាមួយនឹងវីដេអូតាមក្រោយទៀតនឹងជួបពបងប្អូនទាំងអស់គ្នាទទួលបានសម្រស់ស្អាតទាំងអស់គ្នាចាជាពិសេសនោះរកស៊ីអ្វីរកទទួលទានមានបានទាំងអស់គ្នាផងដែរណាអរគុណបាយបាយ